អត់មានសាយ3ទេបងក្បាលគឺមានមកលេខមួយលេខហ្នឹងឌីណែតអើយក្បាលគឺមានមួយលេខមួយលេខហ្នឹងតោះស្អាតបងអើយកូននេះលេខជើងលេខ42កូនលេខ347បងកូនលេខ347បងណាកូនលេខ347